មានកតញ្ញូតាញាណធម៌តែនេះចង់ណាស់ដល់ថានទីនៅក្នុងចំណោទអត្តបត្តាតាមពីប៉ុនពីនេះនៅថ្ងៃទី9ខែ9ឆ្នាំ2015ម៉ោង1រហូតដល់ម៉ោង8យប់គណៈកម្មការនឹងអង្គទីចំណោទមានខ្ញុំឈ្មោះជាម៉ៃតាមខ្ញុំអាយុកតញ្ញូតាមានជាជំនួយសូមជំរាបជូនទៅកាន់ជាទីណាពីជាធម៌នៅទីទី10ថ្ងៃនេះយើងចូលទៅមួយប្រកាសថ្ងៃនឹងប្រកាសគណៈអភិបាលគោរពនេះជាមន្ត្រីអបគុំសាវរៈខ្មែរ3ដំណើរការកម្មវិធីនៃខលូអនុសាវរីយ៍ទីកិច្ចការតាមអនុញ្ញាតឲ្យយើងខ្ញុំចូលធ្វើការប្រកាសខែដែលនាំឲ្យមានកម្មវិធីថ្ងៃនេះដូចទៅទៅអ្វីអ្វីទាំងឡាយដែលមានទៅលើលោកនេះតាមធម្មជាតិគឺសិតសំខាន់ក្នុងការដាក់នោះហើយអ្នកដឹកនាំគឺជាអ្នកដឹកនាំមនុស្សគឺជាអ្នកដឹកនាំឲ្យបង្កើតអ្វីអ្វីទាំងឡាយដែលមានទៅលើលោកនេះអ្នកដឹកនាំគឺជាដូចជាឪពុកម្ដាយនៃមនុស្សជាតិដែលត្រូវដឹកនាំកូនកូនដែលបានកើតមកឲ្យរួមនៅក្នុងភាពសម្បើមនិងភាពសម្បូរដូច្នេះដើម្បីកសាងអមនុស្សជាតិដែលត្រូវដឹកនាំអាចរួមជាមួយគ្នាបានប្រកបដោយសេចក្ដីសុខសុភមង្គលនិងសុខភាពគឺតាមបែបនេះត្រូវកសាងមនុស្សជាតិឲ្យមានភាពជាដឹកនាំកូនគឺភាពជាអ្នកដឹកនាំដើម្បីអ្នកទាំងអស់គ្នាទាំងអស់គ្នាដើម្បីភាពជាអ្នកដឹកនាំប្រសិនបើមនុស្សម្នាក់ម្នាក់មនុស្សនេះកសាងឲ្យមានភាពជាអ្នកដឹកនាំនោះទេតាមឲ្យមានជាតិដែលកាន់តែមុខនេះទៅលំពឹងអ្នកណាក្នុងផ្នែករនេះដើម្បីរួមគ្នាអភិវឌ្ឍភាពជាអ្នកដឹកនាំសង្គមជាតិដើម្បីបង្កើតវិន័យការចម្រើននិងភាពសម្បូរទាំងអស់គ្នាបើថាទីបានធ្វើកិច្ចសហការជាមួយសកលវិទ្យាល័យនៅទីក្នុងស្ថាប័នចំនួន9គឺសកលវិទ្យាល័យមានប្រាយសកលវិទ្យាល័យមានកងកម្ពុជាសកលវិទ្យាល័យអន្តរជាតិសកលវិទ្យាល័យ Norton សកលវិទ្យាល័យ Brewster សកលវិទ្យាល័យ Canberra វិទ្យាស្ថានបណ្ដាវិទ្យាស្ថានហាក់អភិវឌ្ឍសហគមន៍ជាតិកម្ពុជាឥណ្ឌានិងជាប្រធានក្រុមប្រឹក្សាកម្ពុជាក្រុម CJCC នៅថ្ងៃពុធទី9ខែ9ឆ្នាំ2015នៅម៉ោង1រហូតដល់ម៉ោង8យប់គឺជាកិច្ចប្រជុំបំផុតហើយក៏ជាថ្ងៃប្រវត្តិសាស្ត្រមួយដែលរដ្ឋាភិបាលបានសហការជាមួយមជ្ឈមណ្ឌលប្រតិបត្តិការកម្ពុជាជំនួយ CCC រៀបចំវេទិកាជជែកលើកម្មវិធីជាអ្នកដឹកនាំលើយុទ្ធសាស្ត្រដែលបានអញ្ជើញជួយថ្មជាអ្នកដឹកនាំល្អល្អរបស់កម្ពុជាចំនួន18រូបមកពីស្ថាប័នផ្សេងៗគ្នាមកចូលក្នុងប្រកួតប្រជែងគម្រិតដើម្បីជំរុញកិច្ចបណ្ដិតភាពជាអ្នកដឹកនាំក្នុងការនៃកម្មវិធីនេះនឹងធ្វើការចងក្រងនៅក្នុងគេហទំព័រជាផលនឹងទស្សនាប្រេងតាមជាវិទ្យាដឹកនាំហើយនឹងធ្វើការផ្សព្វផ្សាយជាសាធារណៈសម្រាប់ជាប្រយោជន៍សង្គមជាទីកំពូលគោលបំណងសំខាន់សំខាន់នៃវេទិកាជជែកដេញដោលភាពជាអ្នកដឹកនាំនៅថ្ងៃនេះគឺមានគោលបំណងទី1គឺដើម្បីប្រកួតគំនិតដើម្បីពង្រីកកិច្ចបណ្ដិតភាពជាអ្នកដឹកនាំគោលបំណងទី2ទទួលយកនូវភាពផ្សេងៗគ្នាមិនកាត់បន្ថយគំនិតឬទស្សនៈខុសត្រូវដាច់ខាតគោលបំណងទី3គឺដើម្បីបណ្ដុះស្មារតីជាអ្នកកីឡាមានប្រកួតជាចាំនិងកាត់បន្ថយភាពចាញ់ឈ្នះដាច់ខាតនិងគោលបំណងទី4គឺដើម្បីពង្រីកចំណេះដឹងចំណេះធ្វើនិងការការពាររបស់ប្រជាពលរដ្ឋយើងដើម្បីការរីកចម្រើនជាមូលដ្ឋានជាកិច្ចបន្តអនុញ្ញាតឲ្យខ្ញុំសូមធ្វើការប្រកាសគណៈអភិបាលនេះដូចតទៅគណៈកម្មការនេះមានតម្លៃមានឯកតោផ្ទាល់ខេសកលវិទ្យាល័យកសិកម្មវិទ្យាល័យបញ្ញាសាស្ត្រហើយបងតារោរិនសកលវិទ្យាល័យ
Scott Lai Western. លោកបងប្អូនដែលគុំនេះជានាយកប្រតិបត្តិខាងតំណាងលោកពេញនេះដែរប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍប្រធានសមាគមថាក់ឡើងលោកប្រធានក្រុមដានៃនីតិការប្រតិបត្តិវិទ្យាបងលោកនេះគឺរែប្រធាននាយកប្រតិបត្តិក្រុមតូចជាងគ្រប់ខ្ញុំសូមអនុញ្ញាតឲ្យយើងខ្ញុំធ្វើការណែនាំទៅលើបេក្ខជនដែលចូលរួមប្រកួតចំនួន13រូបមានគូមានលោកបណ្ឌិតសាំងណាំជ្រុលលោកបណ្ឌិតតាន់រីវ៉ាន់អគ្គនាយករងសង្គមនៃលោកជាតរិញនាយករដ្ឋបាល8ស្ថានលោកកំសម្បត្តិនាយករដ្ឋបាលឆ្នាំ20លោកគីសុខេងនាយកវិទ្យាស្ថានសិក្សាបរទេសលោកពេជ្រប៉ូឡែន CEO ក្រុមហ៊ុនវេស្តឡាយបាទតែអនុញ្ញាតឲ្យមានការប្រមូលផ្ដុំ
ក៏ដូចខ្ញុំបានលើកឡើងពីតារងថារវាងអ្នកដែលមានគំនិតច្រើនបាទហើយអ្នកដែលចង់ទទួលនូវគំនិតទាំងនោះបាទតែខ្ញុំអាចប្រើពេលខ្លះក៏ថាអាចថាជាគំនិតឬក៏ថាជាចំណេះជាហើយអ្នកដែលមកទទួលនូវគំនិតជាទាំងអស់នោះបាទខ្ញុំគិតថាគោលសារណារយៈបានជាកម្លាំងនេះគឺថាជាព្រោះយើងមានការនឹកឃើញនៅពីពេចដ៏ល្អដែលដូនតាយើងបានដាក់ទុកហើយយើងក៏បានធ្វើប៉ុន្តែក្រោយដល់មកវិញយើងមិនបានទទួលជោគជ័យបាទហើយបច្ចុប្បន្ននេះគឺយើងចាប់ផ្ដើមធ្វើវាឡើងវិញបាទហើយយើងក៏ថាគំនិតនៅក្នុងការបង្កើតវេទិកាថ្ងៃនេះគឺជាគំនិតមួយដែលស្គោះទៅរកមានអត្ថន័យជម្រាបដូចបានជាកម្លាំងថ្ងៃនេះបាទខ្ញុំឃើញថាបងប្អូនយើង18នាក់នៅក្នុងនោះមានខ្លួនខ្ញុំដែរដែលត្រូវបានជំរុញយ៉ាងខ្លាំងបាទខ្ញុំក៏មានប្រកិនថានេះជារឿងមួយដែលល្អទោះបីជាពេលខ្លះយើងគិតថានៅពេលដែលយើងមកទីនេះប្រគួតប្រជែងដើម្បីទោះបីជាយើងមិនប្រាជ្ញាអាចារ្យឬក៏អ្នកបណ្ដាលគឺជាលក្ខណៈអាចារ្យធម្មថាមានអ្នកដែលជំរុញនៅវគ្គទី1វគ្គទី2និងវគ្គទី3ប៉ុន្តែខ្ញុំនៅតែគង់រង់នៅគំនិតគោលគំនិតដែលគង់ជាងគេនោះគឺគំនិតដែលខ្ញុំចង់និយាយថាបងសុធារាក៏គាត់បាននិយាយដែរគាត់ថារឿងតាក់ទងទៅរឿងគិតដែលណាបាទលីតជីបាទហើយនៅក្នុងការចាត់ការរបស់ MC ក៏បានលើកឡើងថាលីតជីគឺមានតែលីតទេដែលកាត់នំបាទមានវាកាត់នំកន្លែងមួយកាត់នំពិភពលោកដូច្នេះគឺយើងត្រូវការលីតបាទលីតដែលល្បីតែបីចង់បានលីតដែលល្បីដែលល្អគឺថានឹងមិនអាចបានមកដោយប្រទេសទេគឺតតែយើងមានការសង្កត់បន្តិចបាទប្រាក់នេះបាទដូចគេហៅជំនុំបញ្ចប់នេះគាត់ថាប្រកបបានចេញរូបនេះទៅបន្តប្រកបបានចេញនិយាយថ្ងៃនេះមានតែម្សៅហើយនឹងស្បែកហើយប៉ុន្តែមិនចុះមានអ្នកសង្កត់បាទអញ្ចឹងសូមបងប្អូនតាទៅម្ដងទៀតបងនៅរដាហើយទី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 គុំរូបដ៏ល្អមួយបាទបងប្អូននៅប្រឡេកមួយរូបដ៏ល្អមួយនៅពេលនេះគឺយើងមិនតន់ឃើញដល់រូបនេះទៅជីវិតរូបយ៉ាងម៉េចទេប៉ុន្តែបន្ទាប់ពីចប់និងងាកនេះទៅយើងនឹងឃើញថារូបនេះទៅជីវិតគឺជារូបដែលយើងងំនេះគុំទាំងអស់គ្នាហើយដែលយើងសន្តិមត់ថារូបនេះគឺជារូបនៃទៅជីវិតប៉ុន្តែនោះគឺជាការពិតដោយសន្តិមត់ទេបាទការពិតជាក់ស្ដែងនៅជានៅទីណាទេយើងនឹងខំប្រឹងរកការពិតកាន់តែយើងខិតតែគិតចិត្តការគិតយើងកាន់តែមានលទ្ធភាពនៅក្នុងការបង្កើតអ្វីមួយដែលថ្មីសម្រាប់ប្រទេសយើងបាទគឺជាទីពោលស្មានគេនិយាយថាប្រទេសកម្ពុជាគឺនៅក្នុងដំណាក់កាលដ៏សំខាន់បំផុតនៅក្នុងការ innovate បាទ innovate នៅពេលនេះគឺតកតទៅនឹងគំនិតថ្មីថ្មីគឺយើងត្រូវការ leader ដែលល្អនៅក្នុងក្រុមនៅក្នុងស្ថាប័នដើម្បីជា friend ឲ្យចេះអា innovate នឹងកើតឡើងបាទគឺថារូបភាពដែលល្អដែលបងប្អូនរងចាំនោះគឺជាបណ្ដុំនៃជីកសបាទពីអង់គ្លេសតែជីកសគឺជាបណ្ដុំរូបភាពដែលនៅផ្ទាំងផ្ទាំង8ដល់ផ្ទាំងនៅថ្ងៃនេះហើយយើងយកគុំគ្នានៅវគ្គទី1ហើយវគ្គទី2គឺមានអ្នកយករូបភាពទាំងនោះយកទៅដាក់ frame បាទដាក់ zoom ឲ្យកាន់តែស្អាតវគ្គទី3និងវគ្គទី4យើងនឹងជួលរូបភាពនេះដែលពីនេះនៅទីតាំងហើយយើងមកពី appreciate បាទកោតសរសើរហើយយើងមកពីប្រឹងដៃបាទដូចតែបាត់ពងតាមតាមផ្នែក
្បាញ់មិញនេះគឺថាយើងនឹងអាចឈានទៅដល់អ្វីដែលយើងគាត់ទៅដល់យើងនឹងទៅដល់ទៅដល់ហើយយើងអាចលើកម្ដងទៀតបាទអញ្ចឹងជាថ្មីម្ដងទៀតបាទខ្ញុំសូមអរគុណចំពោះវត្តមានរបស់ក្រុមឯកឧត្តមលោកលោកស្រីនិងកញ្ញាទាំងអស់ដែលបានជួយចូលរួមគាំទ្របាទក្រៅពីនេះយើងបងប្អូនទាំង18នាក់ហើយនឹងចាស់ទាំង7រូបក៏មានបងប្អូនយើងនៅខាងក្រៅដែលបានមកចូលរួមគាំទ្របាទចំណាយទាំងវិការចំណាយទាំងពេលវេលាបាទល្ងាចនេះហើយយើងនឹងកិច្ចការនេះជាចំណុចចាប់ដើមហើយយើងគិតថាចំណុចដែលវាអាចនឹងកើតឡើងពីជំនងគ្នាធ្វើបាទខ្ញុំគិតថាលោកជាទីយើងនឹងបានរីករួមនឹងខ្ញុំដែរតែខ្ញុំនឹងជាយើងអស់ពីសមាធិនៅក្នុងការបញ្ចេញចិត្តណាស់ស្គាល់ខ្លួនហើយតាមពិតទៅមានទស្សនៈគឺវាទ្រលំទលីទៀតចឹងក៏ដែលយើងយកទៅពិភាក្សាយកទៅជាគំនិតមួយយកជាកតិបសំខាន់ថាវាថាកតិដើម្បីអភិវឌ្ឍកតិព្រោះមានតែកតិទេដែលនាំយើងទៅផ្លូវត្រូវហើយដែលនាំឲ្យមានទីរួចចិត្តបាទគឺយើងអត់ធ្វើតាមគេទេគឺយើងយកកតិរបស់យើងដើម្បីធ្វើឲ្យតែថ្មីដែលល្អសម្រាប់ប្រទេសខ្មែរដែលត្រូវនឹងជាការពិភាក្សាបាទខ្ញុំគិតថាយើងនឹងទៅដល់អ្វីដែលយើងបានធ្លាប់ទៅដល់ម្ដងហើយយើងនឹងទៅពុះទៅទៀតតាមរយៈការចូលរួមរបស់បងប្អូនទាំងអស់គ្នាបាទសូមអរគុណពីនឹងសូមធ្វើការបង្ហាញពីដំណើរការវេទនាវិជ្ជាជីវៈពីភាពជាអ្នកដឹកនាំសម្រាប់ធ្វើការប្រកួតថ្ងៃនេះគឺមាន4វគ្គហើយយ៉ាងនេះមួយមានប្រធានបទនិងដំណើរការចូលទៅវគ្គទី1ប្រធានបទជ្រើសរើសតាមខ្លួនឯងចាក់តងភាពជាអ្នកដឹកនាំម្នាក់ម្នាក់មានរយៈពេល12នាទីវគ្គទី2អញ្ចឹងចូលទៅវគ្គទី1ត្រូវចាប់ស្នោយកប្រធានបទ1នៅប្រធានបទទាំង4ខាងក្រោមជាអ្នកជំនាញគ្រប់គ្រងឬបដិសេធសម្រាប់រយៈពេល30នាទីទៅលើប្រធានបទប្រធានរបស់ទី1គឺនិយាយពីធម្មជាតិនៃមនុស្សគឺអាចផ្លាស់ប្ដូរបានប្រធានបទទី2មនុស្សម្នាក់គឺអាចផ្លាស់ប្ដូរពីស្នាមពិភពលោកបានប្រធានបទទី3អ្នកដឹកនាំគ្រួសារមិនបានល្អគឺមិនអាចក្លាយជាអ្នកដឹកនាំល្អទេប្រធានបទទី4អ្នកដឹកនាំគឺជាឪពុកម្ដាយនៃមនុស្សជាតិវគ្គទី3បច្ចុប្បន្នចូលវគ្គទី2ត្រូវចាប់ស្នើយកប្រធានបទ1នៅប្រធានបទទាំងពីរខាងក្រោមជាអ្នកគ្រប់គ្រងឬបដិសេធសម្រាប់រយៈពេល30នាទីទៅលើប្រធានបទបុគ្គលបុគ្គលិកម្នាក់បុគ្គលិកគ្រប់គ្នាគឺសុទ្ធតែអាចក្លាយជាអ្នកដឹកនាំស្ថាប័នប្រធានបទទី2ស្ថាប័នមួយចម្រើនគឺអាស្រ័យទៅលើអ្នកដឹកនាំវគ្គទី4បច្ចុប្បន្នចូលវគ្គទី3ត្រូវប្រកបរជែងដោះស្រាយបញ្ហាមានរយៈពេល1ម៉ោងទៅលើដំណោះស្រាយបញ្ហាបញ្ហាប្រតិកម្មផ្នែកនឹងចូលចិត្តតាមសិភើបញ្ហាទី2បញ្ហាទីផ្សារការងារនិងចិត្តការជំនាញស្រុករបស់ពលរដ្ឋផ្នែកបញ្ហាទី3គឺបញ្ហាកង្វះធនធានមនុស្សនៅក្នុងស្ថាប័ននីមួយៗជាកិច្ចបន្តយើងខ្ញុំសូមប្រកល់ទៅនីតិនេះទៅកញ្ញាឈិនសំណាជាអ្នកគ្រប់គ្រងជំនួយវេទី1សូមអញ្ជើញយើងខ្ញុំជាកញ្ញាសូមប្រកាសថាបដិនិងអង្គទីទាំងនោះជាបន្តអនុញ្ញាតឲ្យយើងខ្ញុំសូមប្រកាសពីគោលការណ៍និងគោលបំណងសម្រាប់វគ្គទី1នេះដូចតទៅវគ្គទី1គឺជាវគ្គប្រកួតបញ្ជាសាលើកពីរបបដែលបានជ្រើសដោយខ្លួនឯងជាតំណាងវិទ្យាអ្នកដឹកនាំអ្នកអ្នកមានរយៈពេល7នាទីវគ្គនេះមានវាគ្មិនចំនួន18អ្នកឡើងទៅការប្រកួតនៅជ្រើសរើសយក8អ្នកអ្នកឈ្នះឡើងប្រកួតបន្តអ្នកចាញ់គេសូមទីមេរីបបបខាងខាង
ជួយយល់ថាសំខាន់បំផុតគឺល្អបំផុតយកមកប្រកួតប្រជែងសម្រាប់ជាប្រយោជន៍នៃការពង្រីកសតិបណ្ឌិតជាអ្នកដឹកនាំនិងចូលចំណែកអភិវឌ្ឍសង្គមជាតិយើងការប្រកួតទាំងនេះគឺដើម្បីបង្កើតបរិយាកាសជាសុខភាពទៅវិញទៅមកតាមរយៈការបញ្ចេញសមត្ថភាពប្រកួតប្រជែងរបស់កសិករម្នាក់ម្នាក់បាទខ្ញុំនៅនៅតាមខាងវិទ្យាសាស្ត្រនេះមានវិទ្យាសាស្ត្រខាងជាតិខុសទៅដាក់ខាងនៅវិទ្យាសាស្ត្រវិទ្យាសាស្ត្រជួបគ្នាឬយកគ្នាជាប្រដៅឡើងវិទ្យាសាស្ត្រនេះគឺរៀបចំឡើងដើម្បីបកស្រាយបន្តតែជុំដែលជាអ្នកដឹកនាំម្នាក់ឲ្យមានឱកាសបញ្ជូនសារអ្វីដែលជួយចង់តកតងនូវជាអ្នកដឹកនាំដើម្បីពង្រីកសតិបណ្ឌិតជាអ្នកដឹកនាំកម្ពុជាដែលយើងមានគណៈកម្មការមានតម្លៃតាមរូបគឺអាយអបងតែលឿនអបវិទ្យាការសកលវិទ្យាល័យទីតើលោកអង្គាបណ្ឌិតប៊ុនលីប្រធាននាយកបណ្ឌិតប្រតិបត្តិស្ថាបនានិវិកលោកស្រីកែវមុំប្រធានសមាគមសហគ្រិនសេដ្ឋកិច្ចលោកស្រីទៀនរងដាណេនាយិកាប្រតិបត្តិជួយសេដ្ឋកិច្ចលោកជាសុភារាប្រធាននាយកបតិបត្តិក្រុមហ៊ុនជាលោកជាអ្នកធ្វើការមានតម្លៃនៅជើងយកបេក្ខជនកំពូលទាំង8ដើម្បីឡើងបញ្ជាសមត្ថភាពបន្តដូច្នេះបេក្ខជនមួយមួយត្រូវមានចិត្តជាអ្នកឡើងជាប្រគួតជាចាញ់ក្រោយការប្រគួតគឺនៅតែជាមិត្តនឹងគ្នាឡាយនេះគឺមិនមែនជាគណៈកម្មការជំនាញឯកទេសខាងនៃតម្លៃលើការប្រកួតប្រជែងជាអ្នកដឹកនាំគឺតន្ត្រីនេះនៃវិទ្យាល័យគឺក្រុមការជាគណៈកម្មការដែលយើងអាចជឿទុកចិត្តថាពួកគាត់នឹងធ្វើការនៃតម្លៃដោយលើកសតិសកលម្នាក់និងទៀតមិនមកមានកំណត់យើងបានអញ្ជើញពួកគាត់ឲ្យមកនៃតម្លៃពីចំពោះពួកគាត់ដែលធ្វើការនៃតម្លៃដោយផ្អែកលើគណៈទីថ្ងៃរបស់ពួកគាត់ហើយសូមអភ័យទោសពីមុនបើការដែលតម្លៃទៅមិនសិនជាបញ្ចិតពួកគាត់ពិតជាបានផ្ដល់កិត្តិយសបំផុតដល់កម្មវិធីរបស់យើងទៅពួកគាត់មកដល់ពេលនេះដូច្នេះសូមបេក្ខជនម្នាក់ម្នាក់ត្រូវប្រឹងប្រែងដោយអស់ពីសមត្ថភាពដើម្បីកុំឲ្យពួកគាត់ខកបំណងឬដើម្បីឲ្យការប្រកួតប្រជែងរបស់ខ្លួនឈានដល់ទីលំធើដល់កិត្តិយសនៅពោពេញដល់មុនណាស់ទៀតហើយញ៉ាំឲ្យកម្មវិធីរបស់យើងកាន់តែមានអត្ថន័យខ្លាំងខ្លានិងទទួលបានលទ្ធផលផ្នែកការទៅការបន្តទៅគណៈអធិបតីនិងអង្គភាពទាំងមូលមុននឹងចាប់បានប្រពួតមានខ្ញុំសូមឲ្យកិច្ចជួយទាំងអស់ក្រោកខលឡើងចាប់ដៃគ្នាហើយអរគុណmore
្នាសូមអរគុណដល់ការប្រគល់នេះដែរតែខ្ញុំសូមអរគុណពីទីកន្លែងជាទីទីកន្លែងរបស់ខ្ញុំលោកសេចក្ដីដែលមានតួនាទីនេះហើយជាពិសេសពលរដ្ឋនៅខតជាមួយគ្នានៅពេលកំពុងចាប់ដើម្បីបង្ការដែលមានរបស់អរសាទរចា៎សូមអរគុណបាទដើម្បីមកតំណភាពក៏អត់ដងអូដងនៃគ្រូសាខ្ញុំនឹងមនុស្សជាតិ